ីវិតប្រចាំថ្ងៃរបស់យើងជាពិសេសគឺតច្ចបញ្ញកកម្មដ្ឋានខាងក្រៅនេះគឺងាយស្គាល់ជាងខាងក្នុងមានកេសាសក់លោមីរោមអ្នកខាក្រចកតនតាថ្មិញតចៅស្បែកនេះប្រាំមុខហ្នឹងវានៅខាងក្រៅងាយប៉ះពាល់ត្រូវណាស់ហ្នឹងហើយដូចជាសាច់ឆ្អឹងសរសៃអីវានៅបែរក្នុងខ្លួនហ្នឹងបាក់មើលបាក់អីបន្តិចហ្នឹងហើយប៉ុន្តែប្រាំខាងក្រៅហ្នឹងអញ្ចឹងបានជាព្រះអង្គឲ្យឧបជាបំពោះសាមណេរហ្នឹងឲ្យកម្មដ្ឋាន5ហ្នឹងគឺហៅថាតច្ចបញ្ញកកម្មដ្ឋានកម្មដ្ឋាន5ហ្នឹងគឺមានកេសាលោមាតនតាអ្នកខាតចៅហ្នឹងកេសាសក់ហ្នឹងពិចារណាឃើញសក់ហ្នឹងជារបស់បរិគោលអញ្ចឹងទៅណាហ្នឹងឲ្យឃើញរបស់ហ្នឹងហើយអត់មានចាំបាច់ទៅរកពីទីកន្លែងណាទេសក់ហ្នឹងនោះគ្រប់គ្នាមានទាំងអស់សក់ហ្នឹងគឺជាធាតុមិនដឹងជាធាតុមិនដឹងវាអត់មានបានដឹងថាខ្លួនឯងហ្នឹងដុះនៅកន្លែងណានៅតំបន់ណាទីណាអីទេវាជាធម្មជាតិមកអញ្ចឹងដុះចេញអំពីញើសក្អែលគ្រឿងសៅមងដែលនៅជាប់នឹងស្បែកនឹងឯងចាក់ចូលទៅនៅក្នុងជំរៅនៃស្បែកប្រមាណជាមួយចុងក្របស្រូវនឹងហើយវាដុះមកមិនមែនជាបលឹងមិនមែនជាអតិទេពមិនមែនជាស្អីទេសក់ហ្នឹងវាដុះចេញមកអញ្ចឹងទៅដោយមិនមានបលឹងអតិទេពណាទេគឺជាធម្មជាតិកើតឡើងដោយមានអាហារនឹងជាបច្ច័យជាដើមណាក៏វាដោះឡើងមកហើយថារបស់នឹងជាសត្វជាបុគ្គលជាតួខ្លួនយ៉ាងម៉េចបាទរបស់នឹងវាមានការបន្លកឡើងមកហើយក៏ផុតទៅ ហើយក៏វាជ្រុះទៅធ្លាក់ទៅអីទៅណាអានឹងគឺសក់ដែលជាធាតុមិនដឹងនឹងអត់មានស្គាល់យើងថាជាអ្នកណាទេសូម្បីសក់នឹងនៅជាប់នឹងក្បាលរបស់អ្នកណាក៏សក់នឹងអត់ស្គាល់ថាយើងជាសក់របស់អ្នកមានអ្នកក្រជាសក់របស់បុរសស្ត្រីស្អាតមិនស្អាតអីសក់នឹងអត់ដឹងខ្លួនឯងថាជាអ្នកណាទេនឹងយើងត្រូវរៀនយល់ទាំងពីកន្លែងទាំងអស់នឹងពិចារណាសក់នឹងអដឹងថាខ្លួនឯងជាអ្នកណាជារបស់អ្នកណាទេសក់នឹងគឺជាធាតុមិនដឹងវាដាំជាប់នឹងស្បែកនៃលលាក្បាលនឹងក៏វាអត់ដឹងគ្នាទៅវិញទៅមកពីអ្នកនឹងទាំងស្បែកលលាក្បាលទាំងសក់នឹងអត់ស្គាល់គ្នាទេតែវាដោះអាស្រ័យគ្នាអញ្ចឹងទៅសក់នឹងអាស្រ័យនឹងស្បែកនឹងទៅប៉ុន្តែវាអត់ស្គាល់ថានឹងជាស្បែកទេព្រោះអីព្រោះសក់នោះគឺជាធាតុមិនដឹងគឺជារូបធម៌គឺជាធាតុមិនដឹងហើយណានឹងកន្លែងដែលត្រូវសិក្សាហើយស្ដាប់ឲ្យពីរោឲ្យយល់កន្លែងនឹងទៅថាសក់នឹងគឺមានសភាពមិនមែនជារបស់ខ្លួនមកហើយស្រាច់មកអញ្ចឹងកំឡោអ្នកដាថាមកជារបស់ខ្លួនអីនោះ
ពីព្រោះថាវាមានសភាពកើតឡើងអំពីបច្ច័យគ្រប់គ្រាន់ទើបកើតឡើងនឹងការកើតឡើងនៃរូបហ្នឹងគឺជាការកើតឡើងនៃរោគព្រះដ៏មានព្រះភិក្ខុព្រះអង្គសំដែងអញ្ចឹងមនាលភិក្ខុទាំងឡាយការកើតឡើងនៃរូបគឺជាការកើតឡើងនៃរោគការកើតឡើងនៃរោគគឺជាការកើតឡើងនៃរូបរូបហើយរោគហ្នឹងគឺជាមួយតែគ្នាហ្នឹងកាលណាបើសក់រោមកញ្ចក់ថ្មីស្បែកសាច់សរសៃកើតឡើងហើយរោគហ្នឹងក៏វាមានមកជាមួយគ្នានឹងឯងណាអញ្ចឹងបានយើងត្រូវសិក្សាស្ដាប់ឲ្យយល់ហើយដើម្បីកំចាត់បងនៅសេចក្តីប្រកាន់ទៅនៅក្នុងកេសាសក់ហ្នឹងយើងត្រូវឃើញថាសក់ហ្នឹងគឺជាធាតុមិនដឹងសក់មិនទៀងសក់ជាទុក្ខសក់ជាអនត្តារោមមិនទៀងរោមជាទុក្ខរោមជាអនត្តាក្រចកមិនទៀងក្រចកជាទុក្ខក្រចកជាអនត្តាហ្នឹងហើយហោហែទៅទាំងអស់គឺអញ្ចឹងឯងដែលយើងតែងតែប្រកាន់នៅអាការៈរបស់ដីទឹកភ្លើងខ្យល់ហ្នឹងទៅតាមពិតរបស់ទាំងអស់នោះមិនទាំងស្គាល់ខ្លួនឯងមិនទាំងស្គាល់យើងថាជាអ្វីផងហ្នឹងបន្ទាប់មករោមក្រចកថ្មិញស្បែកដែលយើងបានស្ដាប់រួចហើយហ្នឹងឯងស្បែកនៅពាសពេញកាយខាងក្រៅណាប្រៀបបីដូចជាករងឬក៏ស្បោងច្រកនៅគ្រឿងមិនស្អាតផ្សេងផ្សេងណាមានគ្រឿងសៅមងដោយប្រការផ្សេងផ្សេងគេដាក់នៅក្នុងថង់សម្រាមនឹងណាហើយទោះបីជាថង់នឹងវារៀងថ្មីបន្តិចក៏ដោយបើថង់នឹងដាក់សម្រាមទៅហើយមិនដឹងជាថាទៅយកថង់នឹងយកមកអោបលេងយ៉ាងម៉េចទេយត់យកមែនទេបើយើងដឹងច្បាស់ថាហ្នឹងវាថង់ដាក់សម្រាមណាដាក់របស់ស្មោករោគប៉ុន្តែថង់ហ្នឹងវាថ្មីអញ្ចឹងគិតថាយករបស់ទាំងអស់មកថង់ហ្នឹងយកមកកាន់លេងអីអញ្ចឹងណារីករាយនឹងកាន់ទេបើដឹងថាក្នុងថង់វាមិនស្អាតហើយនោះមិនរីករាយទេហ្នឹងហើយមិនរីករាយទេហ្នឹងស្បែកដូចគ្នាអញ្ចឹងខាងក្នុងស្បែកហ្នឹងសុទ្ធតែជារបស់មិនល្អស្បែកហ្នឹងវាពាត់ពីខាងក្រៅទៅហ្នឹងយើងសិក្សាអំពីស្បែកមានសន្តានត្រង់ត្រីផ្សេងផ្សេងតាមលក្ខណៈត្រង់ត្រីសន្តានរបស់ស្បែកនឹងមានស្បែកដៃស្បែកជើងស្បែកមុខស្បែកខ្នងស្បែកខ្លួនស្បែកអីទាំងអស់គឺស្បែករុំគ្រប់កន្លែងមកខ្លួននឹងហ្នឹងហើយហើយបានសិក្សាបន្តទៀតនៅក្នុងអាការៈនឹងគឺតកតងនឹងម៉ង់សាំងសាច់ណាខ្លះអានម៉ាំងសាំងម៉ង់សាក់ឬក៏ម៉ាំងសាំងសាច់សាច់នៅក្នុងខ្លួននឹងខ្លួនមនុស្សមានប្រមាណដុំញាតិញោមដែលបានរាប់មើលទេសាច់នឹងមានប្រមាណដុំ
សាច់ទាំងអស់ហ្នឹងមិនមែនជាប់គ្នាទេបើគិតជាដុំដុំទៅវាមានដុំដែរមកក្នុងខ្លួនយើងមាន900ដុំ900ដុំញាតិញោមណាច្រើនណា900ដុំអាហ្នឹងស្បែកសាច់មនុស្សឯងសាច់គោហ្នឹងប្រហែលឯងមិនដឹងឯងណាហើយសាច់ទាំង900ដុំហ្នឹងមានពណ៌ក្រហមដូចផ្កាចានេះនៅក្នុងគម្ពីរវិសុទ្ធិមគ្គខ្ញុំនឹងអានជូនតែម្ដងទៅគឺព្រោះថាចាំមិនអស់ទេសាច់នឹងច្រើនសន្តានណាស់មានពណ៌ដូចផ្កាចាស្គាល់ផ្កាចាអត់ផ្កាចាពណ៌រៀងពណ៌ក្រហមពណ៌ទឹកក្រូចអញ្ចឹងហើយមានសន្តានសាច់កំភួនជើងមានសន្តានដូចបាយខ្ចប់ស្លឹកត្នោតឬក៏ថាស្លឹកត្នោតខ្ចប់បាយអញ្ចឹងណាធ្លាប់ខ្ចប់បាយនឹងស្លឹកត្នោតដែរញាតិញោមធ្លាប់អត់អ្នកខ្លះធ្លាប់ខ្លះអត់ធ្លាប់ទេខ្ញុំធ្លាប់ហ่ะម៉ាគីធ្លាប់ដែរម៉ាគីធ្លាប់គេខ្ចប់បាយនឹងស្លឹកត្នោតទេມັນគេខ្ចប់ទៅມັນវារៀងប៉ោងកដាលដូចទៅយងជែកមែនទេបាទគេចងកបួយលើក្រោមទៅហ្នឹងហើយហើយខ្ចប់បាយសម័យនោះមានអីទេអ្នកស្រែចំការហ្នឹងមានអីមានថង់មានអីណាចង់ខ្ចប់មានស្លឹកចេកហើយស្លឹកត្នោតប៉ុណ្ណឹងហ្នឹងហើយហើយលៀតស្លឹកត្នោតទៅមានអីមានតែឃើញបាយបុកសាំងហ្នឹងហើយហើយលោកខណ្ឌឧបមាទេគឺថាសាច់កភួនជើងហ្នឹងមានសន្តានដូចស្លឹកស្នោតខ្ចប់បាយអញ្ចឹងសន្តានណាសន្តានត្រង់ត្រាយកភួនជើងហ្នឹងហើយសាច់ផ្លូវមានសន្តានដូចអង្រែថ្មសាច់ត្រគាកមានសន្តានដូចដុំចង្ក្រានដុំចង្ក្រានមិនចង្ក្រានគេណាចង្ក្រានក្រានអីញាតិញោមក្រានថ្មហ្នឹងណានិយាយទៅលោកប្រៀបធៀបសិតរបស់បុរាណសម័យនោះមានហ្គាសមានស្អីពីណាហ្នឹងហើយដុំថ្មចក្រាន3ហ្នឹងណារៀងមូលមូលសាច់ខ្នងមានសន្តានដូចផែនថ្នោតសាច់ឆ្អឹងជំនី2ខាងមានសន្តានដូចជញ្ជាំងជំរុកស្រូវដែលបោកដោយដីស្អិតស្ដើងស្ដើងអង្គសាច់ឆ្អឹងជំនីវានៅជាប់ឆ្អឹងជំនីហ្នឹងវាមានសន្តានដូចជញ្ជាំងជំរុកស្រូវណាអាហ្នឹងជញ្ជាំងឬចម្រឹងវាណាហ្នឹងក្រង់ហ៎បាទក្រង់ស្រូវហ៎ហ្នឹងហើយសាច់ទ្រូងមានសន្តានដូចដីឥដ្ឋដែលគេលុញហ្នឹងហើយសាច់ដើមដៃទាំងពីរមានសន្តានដូចកូនកណ្ដោប្រែងកូនកណ្ដុលកូនកណ្ដោហ្នឹងកណ្ដោប្រែងហ្នឹងកណ្ដុលគេអានកណ្ដុលត្រៃឬក៏ប្រែងយល់ប្រែងហ៎ប្រែងខ្ញុំតាំងពីតូចមកអានតែត្រែងតែឯងណាអានឹងសាច់ដើមដៃអាសាច់កន្លែងនេះដើមដៃ
យើងបាននិយាយថាដូចឡើងកូនកដៅអីណាបាទគឺមានសន្តានដូចកូនកណ្ដុលប្រែងដែលគេបកស្បែកហើយហ្នឹងហើយហើយកាត់ជា2ទៀតពុះជា2ទៀតហ្នឹងហើយកាលព្រះយោគីវិចារកំណត់សាច់ធំធំយ៉ាងនេះហើយសូមបីសាច់តូចតូចក៏នឹងប្រកាសដែរដោយទឹះសាច់នោះកើតឡើងក្នុងទឹះទាំងពីរដោយឱកាសវាជាប់ទៅនឹងឆ្អឹង300កំណាត់ដោយបរិឆេទខាងក្រោមមានទីបំផុតត្រឹមក្រុងឆ្អឹងខាងលើមានទីបំផុតត្រឹមស្បែកខាងទទឹងមានទីបំផុតដោយសាច់គ្នាឯងនេះជាសភាគៈបរិឆេទគឺទីបំផុតដោយចំណែកនៃសាច់ខ្លួនឯងរីឯវិសភាគៈបរិឆេទទីបំផុតដោយផ្សេងពីខ្លួនហ្នឹងគឺតកតងនឹងសាច់ហើយសាច់ម្ដុំហ្នឹងអត់ដឹងតែខ្លួនឯងជាអ្នកណាទេសាច់នៅជាប់នឹងសរសៃនៅជាប់នឹងឆ្អឹងហ្នឹងសាច់ហ្នឹងអត់មានដឹងខ្លួនឯងថាខ្លួនឯងជាអ្វីទេសាច់ហ្នឹងអត់ដឹងទេណាហើយចម្រើនរុងរឿងទៅបានហ្នឹងដល់អាស្រ័យមានអាហារជាបច្ច័យបរិភោគអាហារគ្រប់គ្រាន់អីហ្នឹងទៅក៏សាច់នឹងឡើងចម្រើនឡើងអញ្ចឹងទៅបើមិនគ្រប់គ្រាន់ទេសាច់ហ្នឹងវាមិនមកបបោទេហ្នឹងហើយហើយក្នុងសាច់ក្នុងអីទាំងអស់ហ្នឹងមានចិត្តហ្នឹងអាស្រ័យនៅកាយវិញ្ញាណប៉ះអីឈឺប៉ះអីឈឺសាច់ហ្នឹងឈឺតាំងពីក្នុងដល់ក្រៅសិតរបស់ឈឺទាំងអស់910ដុំហ្នឹងក៏ប៉ះអាដុំណាមួយសុទ្ធតែឈឺទាំងអស់ហ្នឹងហើយសុទ្ធតែជារបស់ឈឺទាំងអស់ទាំងគ្រប់ដុំទាំង900ដុំហ្នឹងសុទ្ធតែជារបស់ប៉ះខ្លាំងអីឈឺបានតិចតួចបានខ្លាំងតិចជាប់ឈឺហើយសម្បូររោគណាស់ក្នុងសាច់ទាំង900ដុំហ្នឹងសុទ្ធតែរោគគេចង់ដឹងថាមានរោគអីរោគអីគេមើលនឹងសាច់គេបណិតសាច់នឹងរោគអីក៏មានដែរនៅក្នុងសាច់នោះណានៅក្នុងសាច់របស់មនុស្សនឹងរោគស្អីក៏នៅនឹងដែរណារោគមហារីកក៏នៅនឹងអារោគធ្ងន់រោគស្រាល្មិចក៏នៅក្នុងសាច់នឹងទាំងអស់ហើយមិនចង់ឲ្យមានរោគទៅឆ្កឹះសាច់នឹងទាំងអស់ចេញមែនទេតើដកសាច់នឹងចេញហើយដកសាច់ចេញសល់ឆ្អឹងរស់ហ្មងហ្នឹងហើយអានឹងបានថាសាច់នឹងជាធាតុមិនដឹងហើយសម្បូរដោយរោគគ្រប់ប្រភេទរោគនឹងគ្រប់ប្រភេទនៅក្នុងសាច់នឹងឯងណាហើយបើការធ្វើតិរណកម្មរបស់អ្នកមានអំណាចឬក៏ជនពាលអីធ្វើបាបមនុស្សស្លូតត្រង់អីហ្នឹងគេវាយសាច់គេអំធៈច្រាមសាច់នឹងឯងឈឺណាស់កើតទៅជាទុក្ខវេទនាមិនមែនសាច់ឈឺទេតែគឺចិត្តដែលអាស្រ័យនៅនឹងវាឈឺហ្នឹងហើយចិត្តអាស្រ័យនៅនឹងសាច់នឹងឈឺណាស់វាយចាំសាច់ឯនោះទេមិនមែនចាំចិត្តទេប៉ុន្តែចិត្តដឹងហ្នឹងហើយ
ដូច្នេះសាច់នេះក៏គប្បីបានឃើញដោយបញ្ញាដល់វត្តបីថាសាច់នឹងគឺជាធាតុមិនដឹងមានសភាពប្រែប្រួលទៅពីដើមឡើយក្នុងខ្លួនយើងសាច់ពេញបរិបូរស្មើល្អមើលទៅស័កសមសាច់ដៃជើងមុខមាត់អីអីនឹងស្អាតល្អណាស់ដល់ទៅមានវ័យចាស់ជរាក្រមគ្រាហើយសាច់មុខឡើងជ្រុងផតយុយីអស់ណាមិនស្អាតទេសាច់ដៃសាច់ជើងអីគ្រប់បន្លែងហ្នឹងគឺថាមានសភាពជរាក្រមគ្រាមិនគួរឲ្យពេចពិលរមិលមើលទេណាហ្នឹងហើយសាច់ហ្នឹងមានអីញាតិយោមើលប៉ះតាជើងខ្លួនឯងក៏ដឹងថាប៉ះដល់សាច់អីចឹងដែរហើយណាសាច់ដោយបរមត្តគឺជាធាតុដីនឹងឯងមានសភាពរឹងឬក៏ទន់នឹងឯងដោយលើកឡើងពីខាងដើមថាដូចជាសក់អីចឹងយើងប៉ះចំសក់យើងថាលោកដៃស្ទាបទៅចំសក់ខ្លួនឯងទាំងយើងថាយើងប៉ះសក់អាហ្នឹងដោយបញ្ញត្តិទេណាតែដោយបរមត្តយើងប៉ះដីឬក៏ប៉ះសក់ញាតិញោមប៉ះធាតុដីទេវាព្រោះវាមានសភាពរឹងឬក៏ទន់តែយើងថាប៉ះសក់បើនៅសក់នេះនៅដោយបញ្ញត្តិហៅនៅឡើយទេតែយើងសម្គាល់ថាប៉ះសក់អីនេះណាគឺបញ្ញត្តិហៅថាសក់ទេតែតាមពិតគឺដីទេដីមួយផ្នែកនឹងឲ្យឈ្មោះថាសក់ឲ្យឈ្មោះថាកេសាសក់ទៅប៉ុន្តែធាតុពិតគឺប៉ះដីទេហ្នឹងហើយប៉ះដីទេមិនមែនប៉ះសក់ទេអាហ្នឹងបើសំដែងដល់បរមត្តធម៌ទាំងអអញ្ចឹងទៅគឺអត់មានថាសក់រោមអីទេគឺធាតុដីដោយសភាវៈលក្ខណៈដែលកំពុងតែប៉ះខ្ទប់ដោយកាយវិញ្ញាណហ្នឹងគឺប៉ះដីសំបីតែសាច់ហ្នឹងក៏អញ្ចឹងដែរមិនមែនហើប៉ះសាច់មិនមែនទេគឺប៉ះធាតុដីគាត់ថាធាតុដីបែងជាផ្នែកតូចតូចតូចមានដីសក់ដីរោមដីក្រចកដីធ្មេញដីស្បែកដីសាច់ដីសរសៃអីអញ្ចឹងណាធាតុដីហើយដល់ទៅនេហារុសសៃនេហារុណោជាងហោសាអានេហារុសសៃសសៃនេះមានប៉ុន្មានសសៃញាតិញោមសសៃមាន900សសៃដែរចាំតឹងទៅសាច់900ដុំសសៃ900សសៃច្រើនណាសសៃមាន900សសៃនឹងយើងសិក្សាតាមកពីធរអាទៅហើយក្បួនប៉ែតអីគេថាប្រមាណសសៃក៏មិនដឹងដែរប៉ុន្តែមើលតាមកពីក្នុងពុទ្ធសាសនាទៅលោកសំដែងថា900សសៃអញ្ចឹងក៏ពោលថាមិនដឹងទៅហើយបើមិនជឿទេច្បូតមើលដកមើលទៅដកសសៃរាប់មើលមើលសសៃមានពណ៌មានពណ៌ហ្នឹងមានពណ៌សហើយមានសន្តានផ្សេងផ្សេងមានសរសៃធំចងសរីរៈតាំងពីលើហ្នឹងហើយលើពីលើកពាត់ទៅខាងមុខ5សរសៃខាងក្រោយ5សរសៃ
អានឹងសរសៃចងសរីរៈចងខ្លួនហ្នឹងណាខាងមុខហ្នឹង5សរសៃខាងក្រោយ5សរសៃខាងស្ដាំ5សរសៃខាងឆ្វេង5សរសៃមកខ្លួនយើងហ្នឹងណាណាមាន900សរសៃប៉ុន្តែគាត់ថាអាសរសៃធំធំចងស្រាក់ពីខាងមុខដល់ក្រោមហ្នឹង5សរសៃហ្នឹងសរសៃធំខាងក្រោយ5ឆ្វេង5ស្ដាំ5ហើយសំបីរុំពាត់ដៃស្ដាំខាងមុខមាន5សរសៃដែរខាងក្រោយមាន5សរសៃដែររុំពាត់ដៃឆ្វេងក៏ដូចគ្នារុំពាត់ជើងស្ដាំខាងមុខមាន5ខាងក្រោយមាន5សំបីជើងឆ្វេងក៏ដូចគ្នាដែរហើយសរសៃ60សរសៃនេះឈ្មោះថាសរីរៈធារកាសរសៃត្រត្រង់រាងកាយចងទុកកាយឲ្យមាំឬហៅថាកណ្ឌរាកណ្ឌរាកណ្ឌរានឹងថាសរសៃពូសរសៃពូណាមានមុខក្រោយឆ្វេងស្ដាំអីទាំងអស់ណាសរសៃទាំងឡាយទាំងពួងនោះមានសន្តានដោយដើមកណ្ដុលមកុលខ្ចីខ្ចីដឹងដើមអីទេហ្នឹងចំណែកសរសៃពួរដតីទៀតចងចំណែកនោះនោះហើយតាំងនៅដែលតូចជាងសរសៃសរីរៈធារកាគឺសរសៃក្នុងសរីរៈហ្នឹងមានសន្តានដូចជាសរសៃអំបោះហ្នឹងសរសៃធំធំ60សរសៃផ្សេងទៅហើយក្រៅពី60សរសៃហ្នឹងសុទ្ធតែជាសរសៃតូចតូចជាង800សរសៃទៀតសរសៃតូចតូចណាតូចតូចគឺសម្រាប់ចងឆ្អឹងមួយទៅឆ្អឹងមួយហើយអោបដោយសាច់ហ្នឹងទៅរឹបសាច់ជាប់នឹងឆ្អឹងហ្នឹងទៀតទៅសរសៃហ្នឹងណាសរសៃហ្នឹងមិនខុសអំពីរទេះរទេះដែលជាងរទេះឈើណាគេធ្វើរទេះហើយដំឡើងរទេះរួចហើយគេត្រូវមានអីចងញាតិញោមយកស្អីមកចងយកអីយកវល់បាទវល់អីក៏ដែរវល់ខ្សែអីហ្នឹងយកមកចងមកដើម្បីកុំឲ្យរទេះហ្នឹងរបូតដាច់ពីគ្នាណាកុំឲ្យរទេះនឹងរបូតដាច់ពីគ្នាឲ្យប្រែកត្រង់ប្រែកងោហ្នឹងឲ្យនៅជាប់គ្នាអញ្ចឹងទៅអញ្ចឹងគឺសរសៃហ្នឹងគឺចងឆ្អឹងពីឆ្អឹងមួយទៅឆ្អឹងមួយតាំងពីលើដល់ក្រោមហ្នឹងសរសៃហ្នឹងមានតួនាទីចងឆ្អឹងហ្នឹងបើអត់មានសរសៃចងឆ្អឹងឯទាំងអស់ហ្នឹងអត់ជាប់គ្នាទេណាអត់នៅជាប់គ្នាទេញាតិញោមងើបបងតាំងអង្គុយអញ្ចឹងងើបឡើងវាអត់មានសរសៃចងជាប់ទេងើបទៅបើថាអត់ចងចង្កេះជាប់ទេពាក់កដាខ្លួននៅនឹងឯងមែនទេឬក៏ថាទៅណាមកណាធ្លាក់ដៃបាត់ព្រោះដាច់សរសៃហ្នឹងឯណាអញ្ចឹងដោយសារសរសៃហ្នឹងចងដោយវល់ខ្នឹងវល់ផ្ដៅវល់អីចងរទេះឈើអញ្ចឹងហើយសរសៃតូចតូចហ្នឹង
ទាំងក្នុងខ្លួនទៀតក៏មានសរសៃឈាមសរសៃអីទាំងអស់សរុបទៅ900សរសៃហ្នឹងដូចអំបោះសរសៃពួកដតីដែលតូចជាងនោះមានសន្តានដូចវល់ផោមស្គាល់ទេញាតិញោមវល់ផោមច្រើននៅលើដើមកសាំងឯងវាមើលទៅដូចជាសរសៃនំបញ្ចុកអីចឹងណាឬក៏សរសៃកាទៀវនំបញ្ចុកអីចឹងហ្នឹងវល់ហ្នឹងអាតូចតូចសរសៃពួកដតីដែលតូចជាងនោះទៀតមានសរសៃដូចជាខ្សែប៉ិនធំណាសរសៃដូចខ្សែប៉ិនសរសៃពួកដតីទៀតមានសន្តានដូចអំបោះរីករីកសរសៃខ្នងជើងខ្នងដៃមានសន្តានដូចជើងបាក់សៃសរសៃក្បាលមានសន្តានដូចសំណាញ់ក្របក្បាលទីរុសរសៃក្បាលញាតិញោមធ្លាប់ពាក់មួកឲ្យកូនចៅកូនងាតូចតូចមិនយកអាមួកអីមួកសំណាញ់ហ្នឹងពាក់លើពាក់ឲ្យកូនហ្នឹងហ៎ហើយសិតតែសំណាញ់អញ្ចឹងសរសៃលើលលាក្បាលហ្នឹងគឺដូចសំណាញ់អញ្ចឹងដូចមួកកូនក្មេងអញ្ចឹងហ្នឹងហើយលោកប្រកែរកឧទាហរណ៍ណាញាតិញោមកែប្រៀបធៀបព្រះអរហន្តទាំងឡាយសរសៃខ្នងមានសន្តានដូចអួនសើមដែលគេសន្ធឹងហាលថ្ងៃសរសៃខ្នងអួនសើមសន្ធឹងហាលថ្ងៃស្គាល់អួនណាញាតិញោមអួនសម្រាប់ដាក់យកត្រីណាគេក្រងពីអីឫស្សីហេបាទហើយសើមតិចតិចទៅហើយគេហាលថ្ងៃតិចទៅហ្នឹងហើយវាចេញជាជួរជាជួរតាមការក្រងរបស់គេហ្នឹងអាហ្នឹងសរសៃខ្នងអញ្ចឹងសរសៃនៅនឹងតាមអង្គាវយវៈធំតូចមានសន្តានដូចអាវសំណាញ់ដែលពាក់ពីក្រៅសរសៃនៅតាមអវយវៈផ្សេងផ្សេងសុទ្ធសរសៃស្រោបដោយគេពាក់អាវសំណាញ់អញ្ចឹងដោយទិសសរសៃកើតដល់ទិសទាំងពីរដោយអាកាសវាតោងជាប់នឹងឆ្អឹងក្នុងរាងកាយទាំងអស់សរសៃហ្នឹងវាជាប់ពីឆ្អឹងមួយទៅឆ្អឹងមួយហ្នឹងឯងសរសៃហ្នឹងនោះហ្នឹងឯងឆ្អឹងជាប់សរសៃជាប់ឆ្អឹងតែទាំងពីរអ្នកហ្នឹងវាអត់ស្គាល់គ្នាទេអត់ដឹងថាណាជាណីអត់ស្គាល់ទេហ្នឹងសាយនឹងវាជាប់នឹងឆ្អឹង300កំណាត់នឹងឯងហើយមើលស្ដាប់មើលទៅក្នុងខ្លួនយើងប៉ណ្ណឹងឯងឡើងគាត់ណារៀបរាប់រឿងសរសៃមួយណាប៉ណ្ណឹងស្ដាប់មើលទៅគួរឲ្យសង្វេគណាណែគ្រប់គ្នាថាខ្លួនឯងអស្ចារណាស់អីណាស់ហ្នឹងដល់មានសរសៃតូចធំសៃពួរសៃតូចសៃល្អិតសរសៃមានលក្ខណៈដូចជាវល់ផោមដូចជាអំបោះដូចជាស្អីស្អីហ្នឹងប៉ុណ្ណឹងទេសរសៃហ្នឹងណាហើយសរសៃហ្នឹងមានរោគអីទៀតយោសប្ងៃសម្បូររោគសរសៃទេឧស្សាហ៍ឈឺសរសៃទេហ្នឹងហើយយើងថាខ្ញុំឥឡូវឈឺចង្កេះឈឺខ្នងណាដោយសារអីសរសៃនឹងសរសៃអ្នកឈឺឬក៏ចិត្តអ្នកឈឺចិត្តអ្នកឈឺប៉ុន្តែដោយសារសរសៃនឹងវាអត់ប្រកដី
អត់ល្អអញ្ចឹងទៅចិត្តអាស្រ័យរសាយនឹងវាអត់ស្រួលជាពិសេសអាបញ្ហាឆ្អឹងគៀបរសាយនេះនឹងត្រូវការវេះហ្នឹងឆ្អឹងគៀបរសាយនឹងឈឺណាស់ហ្នឹងហើយទៀតញោមបាសិកានឹងសម្បូរបញ្ហានឹងច្រើនណាស់ឆ្អឹងគៀបរសាយនឹងឯងអញ្ចឹងគឺសត្វតាជារឿងຕົកលំបាកណាស់រសាយទាំង900ហ្នឹងបើណាមួយវាដំណើរការអត់ល្អជាຕົកហ្នឹងគាត់ថាជាប់រសាយឥឡូវថាជាប់រសាយដៃបន្តិចចុះលើកដៃមិនរួចអីស្រួលមិនស្រួលអត់ស្រួលទេឥឡូវថាជាប់រសាយជើងជាប់ក្បាលជង្គង់វាឆ្លោះនៅហ្នឹងគឺរសាយហ្នឹងឯងអញ្ចឹងបើរសាយជើងហ្នឹងវាអត់ស្រួលហើយដើរទៅណាក៏មិនស្រួលហ្នឹងហើយហើយពេលខ្លះសរសៃក្បាលវារឹតទៅវាស្អីទៅខ្យល់ដើរអត់ស្មើឈឺក្បាលទៅហ្នឹងហើយហើយអង្គុយយូរអីពេកសរសៃខ្នងឡើងរួយចុះវាខំប្រឹងទប់ហ៎កាលណាបើអង្គុយយូរទៅសរសៃវាទាញដោយខ្យល់ហ្នឹងខ្យល់ទាញគឺសរសៃតែទាញហ្នឹងណាទាញឲ្យទប់ឲ្យស្មើអញ្ចឹងទៅរួយដើរយូរពេកចេះតែលើកជើងលើកដាក់យូរច្រើនដងពេកសរសៃហ្នឹងរួយយើងថាយើងហត់យើងហត់ណាយើងរួយជើងណាអាហ្នឹងសរសៃក្នុងហ្នឹងហ្នឹងហើយហើយរលាកសរសៃរលាកស្អីស្អីទាំងអស់ហ្នឹងសុទ្ធតែជាបញ្ហារោគយើងគិតមើលក្រាន់តែបញ្ហារោគដែលអាស្រ័យនឹងសាច់ដល់តែ900ដុំនេះវាមានបញ្ហារោគរាប់រយចម្ពោះទៅហើយអីចុះទាំងរមនឹងមកសរសៃ900សរសៃទៀតនេះវាបញ្ហារោគផ្សេងពីសាច់ហ្នឹងផ្សេងពីសាច់ហ្នឹងហ្នឹងហើយឃើញនេះអាការៈនីមួយនីមួយសុទ្ធតែជារោគទាំងអស់តាំងពីសក់រោមកញ្ចក់ថ្មិញណាថ្មិញនេះសម្បូរហ៎ព្រោះថាសក់អីចឹងទៅវាមានរោគអីវាមិនសូវឈឺចុកចាប់អីទេសក់នោះយ៉ាងណាត្រឹមស្កូវសអីចឹងហើយជាពិសេសថ្មិញដល់វគ្គថ្មិញឈឺណាស់ណាហើយរលាកស្បែកកើតរមាស់កើតស្អីស្អីចឹងទៅបញ្ហាស្បែកនឹងហ្នឹងណាហើយដល់ទៅសាច់900ដុំបញ្ហាឈឺចុកចាប់ក្នុងសាច់ហើយរលាកសរសៃឈឺគ្រប់កន្លែងនៃសរសៃហ្នឹងអាចនឹងមានបញ្ហាឆ្លោះសៀតឬក៏ដោយប្រការណាណាបញ្ហាសរសៃហ្នឹងឃើញទឹកលំបាកទេលំបាកថែណាណាសរីរៈមួយនេះពិតជាលំបាកថែខ្លាំងណាស់ហើយគ្រប់គ្នាមិនចង់ទៅកាន់ព្រះនិព្វានចង់នៅជាមួយសរីរៈដែលមានរឿងកង្វល់រឿងរវល់ច្រើនអញ្ចឹងពេញចិត្តជាមួយនឹងការនៅក្នុងសរីរៈនឹងពេញចិត្តក្នុងការនៅជាមួយសរីរៈនឹងណាស់ហើយមានបានស្អីទេថែមួយជាតិនឹងទេទៅស្លាប់ចោលទៅសរីរៈថ្មីឧបដឹកកើតអាស្រ័យវិបាកនៃវិញ្ញាណចឹងទៅក៏ថែរក្សានៅសរីរៈថ្មីដែលមានគ្រឿងពុកផុយគ្រឿងត្រូវថែតមនឹងបន្តមិនចេះអស់មិនចេះហើយចឹងទៅហើយຕົកលំបាកណាដូចជាដាក់តិរណកម្មឲ្យថែនៅរបស់ដែលចាស់បំផុតកុំឲ្យបាត់បែកធ្លាយអញ្ចឹងយើងសប្ដងថ្ងៃនេះមានទូនីតិថែរបស់ដែលកំពុងតែពុកផុយ
ើងមានតួនាទីថែនៅរបស់ដែលកំពុងតែប្រែប្រួលហើយអ្នកណាទៅថែជាប់900សរសៃមើលមិនអស់ម្ដងអានេះម្ដងអានោះម្ដងជាប់ស្មាម្ដងជាប់ចកេះជាប់ជង្គង់ជាប់អបោះដៃផុតនេះស្អីស្អីហ្នឹងឃើញទេសរសៃហ្នឹងវាមានបញ្ហាច្រើនណាស់គូឲ្យពិចារណាប្រកបដោយបញ្ញាឃើញទៅជាទុកណាឲ្យឃើញទៅជាទុកមិនគួរនឹងត្រេកអរមិនគួរនឹងរីករាយក៏បីពិចារណាដោយបញ្ញាឲ្យមាននៅសេចក្តីនឿយណាយឃើញភ័យនៅក្នុងវត្តដាក់ឃើញភ័យនៅក្នុងកាយនេះដែលជារបស់គួរភ័យគួរខ្លាចមិនគួរនឹងរីករាយហើយនឹងមិនគួរនឹងប្រកាន់ថាមកជារបស់ខ្លួនឡើយណាឃើញស្បែកសាច់សរសៃហ្នឹងគឺជារបស់គួរភ័យគួរតក់ស្លុតតែយើងមិនអញ្ចឹងឯណាអនឹងសាច់អនឹងសរសៃណាអនឹងស្បែកអនឹងធ្មេញអនឹងសក់អនឹងរោមអនឹងក្រចកណាអទាំងអស់ឲ្យតែបានមកដល់អមិនបានឃើញថាជាភ័យទេណាអ្នកដែលមានបញ្ញាទោះជារបស់នោះមិនទាន់ប្រែប្រួលវិបរិតទៅយ៉ាងណាប៉ុន្តែក៏ឃើញថាជាភ័យហើយស្រេចតែសូមបីតែរបស់នោះមិនទាន់ប្រែប្រួលឲ្យណាស់ណាជារាក្រមគ្រាក៏ដោយប៉ុន្តែបានឃើញរបស់នោះជារបស់ពុកផុយហើយស្រេចឃើញទេជារបស់ពុកផុយហើយស្រេចហ្នឹងបញ្ញាឃើញអញ្ចឹងហើយពិចារណាឃើញដោយបរមត្ថធម៌អីទៀតអញ្ចឹងទៅឃើញសរសៃទាំងអស់ហ្នឹងគឺជាធាតុដីទេមិនមែនសត្វបុគ្គលតួខ្លួនអីទេហើយដល់វគ្គឆ្អឹងម្ដងអធិវគ្គឆ្អឹងពាក្យថាឆ្អឹងគឺអធិលើកលែងឆ្អឹងថ្មិញ32ចេញដល់សេះពីឆ្អឹងថ្មិញនឹងចេញមាន300កំណាត់អត់លើកអត់រាប់ឆ្អឹងថ្មិញទេណាឆ្អឹងនឹងគឺថាថ្មិញក៏ជាឆ្អឹងដែរប៉ុន្តែគាត់ថាមិនរាប់នៅក្នុង300កំណាត់នឹងទេឆ្អឹងថ្មិញវាផ្សេងពីនឹងហ្នឹងឆ្អឹងទាំងអស់មាន300កំណាត់សម្លឹកសាដើមវិញញាតិញោមសាច់មានប្រមាណដុំ900សរសៃ900ហើយឆ្អឹង300កំណាត់300កំណាត់អានឹងបើសិនជាថាបលេសឆ្អឹងនឹងមកពីក្នុងកាយនឹងមកហើយមកបេះជាកំណាត់តូចដាក់មកកត្រកទៅវាឃើញថា300កំណាត់ចឹងណាបើវាដាច់ពីសរសៃមកណាឆ្អឹងឯទាំងអស់ហ្នឹងវាអត់ជាប់គ្នាទៅជារាងមនុស្សទេវាទៅដូចជាបាច់អស់ងាប់មានកំណាត់វែងខ្លីដាក់មកបាច់ទៅណាហើយបើយកឆ្អឹងទាំងអស់នឹងចងដាក់មកបាច់ទៅអាឆ្អឹងខ្លះមិនអាចយកទៅចងអីខ្សែមកបាច់បានទេទៅដាក់ថង់របស់ឆ្អឹងតូចខ្លីៗហ្នឹងឯងអញ្ចឹងឆ្អឹងមកបាច់ដោយគេចងអស់មានកំណាត់តូចធំវែងខ្លីមកបាច់អញ្ចឹងឆ្អឹងទាំងអស់300ណា300កំណាត់ហើយចង់ដឹងថា300កំណាត់ហ្នឹងស្អីខ្លះខ្ញុំចាំមិនអស់ទេបានតែអានជូនញាតិញោមឲ្យបានស្ដាប់ទៅតាមក្នុងកូពីធោអាថាកថាហ្នឹង
មួយគឺឆ្អឹងប្រអប់ដៃគាត់ឆ្អឹងប្រអប់ដៃហ្នឹងមាន64ណាឆ្អឹងប្រអប់ជើង64ឆ្អឹងខ្ចីជាប់នឹងសាច់ហ្នឹង64ឆ្អឹងកែងជើងមាន2ឆ្អឹងកជើងភ្នែកគោមាន4ឆ្អឹងស្មងជើង4ឆ្អឹងជង្គង់ទាំង2ខាងហ្នឹង2ឆ្អឹងភ្លៅ2ឆ្អឹងចង្កេះ2ឆ្អឹងខ្នង18ឆ្អឹងជំនី24ឆ្អឹងទ្រូង14ឆ្អឹងបាំងបេះដូង1ឆ្អឹងដងកំបិត2ឆ្អឹងស្លាប្រជាវ2ឆ្អឹងដើមដៃ2ឆ្អឹងកំភួនដៃ4ឆ្អឹងក7ឆ្អឹងចង្ការ2ឆ្អឹងច្រមុះ1ឆ្អឹងប្រឡងភ្នែក2ឆ្អឹងត្រជាក2ឆ្អឹងថ្ងាស់1ឆ្អឹងក្បាំងក្បាល1អានឹងថ្ងាស់ហ្នឹងឆ្អឹងលលាក្បាល9សរុបទៅ300កំណាត់ណាប្រាប់តនណាញាតិញោមអត់តនក៏អត់ទៅឲ្យតែបានស្ដាប់មិញទៅទៅបីជាតនក៏ចាំអស់ដែរអាហ្នឹងគាត់ណាអានឲ្យញាតិញោមបានស្ដាប់បានដឹងតែក្នុងខ្លួនហ្នឹងឆ្អឹងប្រមាណយើងកុំចេះតែចង់ដឹងរឿងគេនោះអើដឹងរឿងខ្លួនឯងឲ្យច្រើនតិចទៅណែអ្នកខ្លះចង់ដឹងតែរឿងគេហ្មិចរឿងហ្នឹងវាហ្មិចត្រូវអាខ្លួនឯងមានរឿងឆ្អឹងតសៃអីមកកណោអត់ដឹងរឿងអីសោះធ្វើដូចអត់មានរឿងអីកើតឡើងឯក្នុងខ្លួននេះចាស់ជរាក្រំគ្រាចាស់តេតចិត្តដាច់ខ្យល់ឯងព្រមចង់ដឹងរឿងខ្លួនឯងចង់ដឹងតែរឿងគេយ៉ាប់មែនមែនទេញាតិញោមយ៉ាប់ហ៎អ្នកណាណែយ៉ាប់អ្នកណាមុខអ្នកណាយ៉ាប់នឹងមុខញាតិញោមនឹងមែនខ្ញុំទេណាមុខញាតិញោមមុខដូចយាយយាយមុខដូចតាតាអញ្ចឹងហ្នឹងហើយអើយ៉ាប់ទាំងអស់គ្នានឹងរឿងដែរឲ្យតែនៅមានកិលេសនៅមានចិត្តបរិបូរដោយកិលេសបាបអកុសលនឹងក្នុងខ្លួននេះមានរឿងមកកណោដែលកំពុងតែកើតឡើងមិនដឹងទេចង់តែដឹងតែរឿងគេកូននឹងយ៉ាប់ហ៎ហើយតទៀតឆ្អឹងទាំងពួងនោះដោយពណ៌មានពណ៌សឆ្អឹងមានពណ៌សដោយសន្តានមានសន្តានផ្សេងផ្សេងគ្នាឆ្អឹងទាំងឡាយនោះឆ្អឹងម្រាមដៃខាងចុងមានសន្តានដូចផ្លែដីផ្លៃស្គាល់ផ្លែដីផ្លៃអត់ខ្ញុំមិនដែលបានឃើញទេដីផ្លៃហ្នឹងឮតែឈ្មោះហ្នឹងឆ្អឹងកណ្ដាលបន្ទាប់ពីចុងម្រាមហ្នឹងមានសន្តានដូចក្របខ្នោឆ្អឹងខាងគល់មានសន្តានដូចស្គរមុខ2របស់ព្រាមណាប៉ុន្តែម្រាមដៃមានអា3កលៈហ្នឹងមានសន្តានឆ្អឹងខុសគ្នាដែរឆ្អឹងខ្នងជើងមានសន្តានដូចបាច់នៃគល់វល់ដែលគេដំហើយណាបាច់នៃគល់វល់ដែលគេដំហើយបានន័យថាវល់មកបាច់ហ្នឹងគេដំឲ្យខ្ទេចមិនឲ្យឆ្អឹងខ្នងជើងរៀងអញ្ចឹងហើយយើងគ្រាន់គិតសម័យមើលទៅ
តាមពិតរបស់ហ្នឹងអត់មានណាអត់មាននៅឆ្ងាយសោះនៅនឹងសោះប៉ុន្តែយើងដូចពិបាកយល់ហ្នឹងណានៅនឹងសោះស្ទាបជើងប៉ះជើងស្ទាបដៃប៉ះដៃសោះដល់លោកឧបមាទៅដូចចង់ទៅណាដល់វិញហ្នឹងហើយឆ្អឹងកែងជើងមានសន្តានដោយកំពីងថ្នោតក្នុងប្រឡងមួយឆ្អឹងភ្នែកគូមានសន្តានដូចជាក្របអង្គញផ្អោបគ្នាឆ្អឹងស្មងជើងដែលនៅពីលើកជើងមានសន្តានដូចពន្លកឈើខ្ចីដែលបកសម្បកចេញឆ្អឹងស្មងកំណាត់តូចមានសន្តានដូចធ្នូឆ្អឹងស្មងកំណាត់ធំមានសន្តានដូចខ្នងពោះក្រៀមក្រៀមឆ្អឹងជង្គង់មានសន្តានដូចព្រួយទឹកដែលផតទៅម្ខាងឆ្អឹងស្មងទល់នឹងជង្គង់មានសន្តានដូចស្នែងគោឆ្អឹងភ្លៅមានសន្តានដូចដងកំបិតព្រីឬដងពូថៅដែលក៏ក្រៀតឆ្អឹងភ្លៅដែលទល់នឹងឆ្អឹងចង្កេះមានសន្តានដូចផ្លែអង្គញ់ឆ្អឹងចង្កេះដែលទល់នឹងឆ្អឹងភ្លៅនោះមានសន្តានដូចផ្លែបោះសនៀកធំស្រួយចុងឆ្អឹងចង្កេះទាំងពីរកំណាត់ដែលជាប់គ្នាមានសន្តានដូចជាចង្ក្រានរបស់ជាងឆ្នាំងបើចែកតែមួយមួយមានសន្តានដូចដង្កាប់របស់ជាងមាសឆ្អឹងត្រគាកផ្នែកខាងចុងមានសន្តានដូចពពាលដូចជាពុះដកពពាហ្នឹងហើយដែលគេចាប់ឲ្យផ្កាប់មុខមានប្រហោងតូចធំ7 8កន្លែងឆ្អឹងខ្នងខាងក្នុងមានសន្តានដូចក្រវិលសំណរដែលគេដាក់តម្រូតគ្នាឆ្អឹងខ្នងខាងក្រៅមានសន្តានដូចក្របអង្កាំក្នុងចន្លោះនៃឆ្អឹងនោះនោះមានបន្លួញ2-3ដែលដូចធ្មេញរណាបណ្ដាឆ្អឹងចំនី24កំណាត់ដែលមិនពេញខ្លីមានសន្តានដូចផ្លែកណ្ដៀវត្រកងដែលពេញវែងទល់គ្នាមានសន្តានដូចជាផ្លែកណ្ដៀវត្រកាត់ទាំងអស់មានសន្តានដូចដូចអីទេយំហ្នឹងហើយមានសន្តានដូចជាស្លាបមួនណាឆ្អឹងទ្រូង14កំណាត់មានសន្តានដូចរបាក្រែស្នែងរទេះចាស់ណាអាហ្នឹងឆ្អឹងទ្រូងណាដូចរបាក្រែស្នែងក្រែស្នែងឬក៏ចម្រឹងក្រែស្នែងនឹងហើយក្រែស្នែងអទេសចាស់ទៀតមានអទេសថ្មីឯងឆ្អឹងបាំងបេះដូងមានសន្តានដូចវែកឆ្អឹងដងកំបិតមានសន្តានដូចដងកំបិតលោហៈតូចឆ្អឹងស្លាប្រជាវមានសន្តានដូចចបអ្នកស្រុកសីហលៈដែលវិលទៅម្ខាងឆ្អឹងដើមដៃមានសន្តានដូចដងវ៉ែនតាផ្នែកខាងចុងមានសន្តានដូចឫសថ្នោតភ្លុះឆ្អឹងកដៃមានសន្តានដូចកងបន្ទះសំណរដែលគេត្រួតគ្នាឆ្អឹងខ្នងដៃមានសន្តានដូចបាច់នៃគុលវ័ដែលគេដំហើយ
ឆ្អឹងម្រាមដៃត្រង់គល់មានសន្តានដូចស្គរមុខពីររបស់ពួកព្រាហ្មណ៍ហ្នឹងឆ្អឹងម្រាមដៃកណ្ដាលហ្នឹងហើយហើយនឹងឆ្អឹង7កំណាត់ដែលមានសន្តានដូចកំណាត់ទំពាំងដែលគេប្រើឈើដោតជាចង្កាក់ឆ្អឹងធ្គាមក្រោមមានសន្តានដូចដង្កាប់ដែករបស់ជាងលោហៈខាងលើមានសន្តានដូចដែកខ្នោះឆ្អឹងរុនភ្នែកនិងរុនច្រមុះមានសន្តានដូចប្រឡងក្របថ្នោតហ្នឹងហើយឆ្អឹងថ្ងាសមានសន្តានដូចសំបកសាំងដែលគេផ្កាប់ឆ្អឹងត្រជាមានសន្តានដូចស្រោមកំបិតដូចស្រោមកំបិតកោឆ្អឹងដែលតាំងនៅជាប់គ្នាជាផ្ទាំងផ្នែកខាងលើឆ្អឹងថ្ងាសនិងឆ្អឹងត្រជាមានសន្តានដូចសំពត់ជ្រួញដែលត្រាំនៅដោយទឹកដោះស្រស់ឆ្អឹងបង្ហើយមានសន្តានដូចបំបែកត្រឡោកដូងណាឆ្អឹងបង្ហើយបង្ហើយលើក្បាលហ្នឹងមានសន្តានដូចជាបំបែកត្រឡោកដូងដែលគេកាត់ទៅតឹងពីខាងមុខឆ្អឹងលលាក្បាលមានសន្តានដូចត្រឡោកឃ្លោកចាស់លាក្បាលអញ្ចឹងដូចឃ្លោកហ្នឹងញាតិញោមនឹងនិយាយពីរឿងឆ្អឹងហ្នឹងណាឆ្អឹងហ្នឹងប៉ណ្ណឹងឯងណាតាំងពីឆ្អឹងម្រាមជើងរហូតដល់បះហើយលើមិញហ្នឹងញាតិញោមចាំកន្លែងណាបានប្រហែលមុខដែរមិញចាំដូចស្អីស្អីខ្លះមិញបានចាំអត់ទេចាំតែមួយទេចាំឆ្អឹងក្បាលហ្នឹងដូចអីដូចឃ្លោកដូចឃ្លោកចាស់អញ្ចឹងសោះហ្នឹងធ្វើឯងខ្លាំងដែរណាហ្នឹងណាហ្នឹងគឺក្នុងរាងកាយតាក់តងនឹងឆ្អឹងហ្នឹងឆ្អឹងហ្នឹងមានរោគអីញាតិញោមឆ្អឹងហ្នឹងមានរោគទេរោគអីគេរោគបុកឆ្អឹងអូអាហ្នឹងយ៉ាប់ហ្មងរោគពុកឆ្អឹងស្រួលព្យាបាលទេហ្នឹងលំបាកណាស់ការជំងឺពុកឆ្អឹងហើយយ៉ាប់ណាស់ញាតិញោមហើយមានជំងឺច្រើនណាស់បើមានការថ្លោះក្រែកបាក់អីហ្នឹងគឺចុកឆាប់សម្បើមណាឈឺចុកឆាប់មិនចាញ់សាច់អីប្រហែលទេអាចនឹងលើសសាច់ទៀតក៏បានក៏ថាបានដូចជាបាក់ដៃបាក់ជើងអីហ្នឹងណាញាតិញោមធ្លាប់បាក់ដៃដែរអ្នកណាធ្លាប់បាក់ជើងដែរញាតិញោមបាសិកាមិនសូវលឺចេះបាក់អីទេតែបាសក់តែខ្ញុំធ្លាប់បាក់ជើងញាតិញោមបាក់ជើងឡើងខ្ទេចចេះតែនៅសល់ជើងគាត់ដើរដល់ឥឡូវដែរដោយសារតែគ្រោះថ្នាក់ចរាចរណ៍ម៉ូតូបុកពីតូចដើរតាមផ្លូវចេញពីកពតព្រៃមកមិនអស់ចិត្តឯងឮសំឡេងរូរូមកម៉ូតូហើយ
នៅឃើញថាឆ្លងទៅនោះឲ្យផុតឆ្លងទៅភួកតិចជើងអាបាតជើងច្បត់ដល់ក្បាលជង្គង់ស្ទាបមើលជើងខ្លួនឯងនឹងត្រជាក់ឈឺញាតិញោមពេលហ្នឹងឈឺមែនតើហ្នឹងនឹងឈឺម្សាដល់ទៅគ្រូខ្មែរគេដកឲ្យត្រង់អូអាហ្នឹងចង់ឈឺជាងអាពេលបុកទៀតដកពេលហ្នឹងអត់ហ៊ានមើលមុខឯងយកកម៉ាក្របមុខអត់ហ៊ានមើលមុខគ្រូឯងឈឺខ្លាំងណាស់ណាឈឺបាក់ជើងឈឺខ្លាំងណាស់នឹងហើយនៅជាមួយឆ្អឹងក្នុងរូបកាយរបស់មនុស្សយើងមានពឹងអីពឹងឆ្អឹងពឹងសាច់ពឹងសាយអីហ្នឹងដល់ទៅរបស់ហ្នឹងវាក្រំគ្រាជរាទៅវាឈឺណាស់វាຕົកលំបាកណាស់ហ្នឹងហើយក្នុងខ្លួនបើរូបរាងកាយនិយាយពីរបស់រឹងគឺឆ្អឹងហ្នឹងហើយរឹងជាងគេបើថាអាហ្នឹងវាបាក់ទៀតហ្នឹងទៅពឹងអីវាបាក់ទៀតនោះឈឺចុកចាប់ខ្លាំងណាស់ក្រោយមកទៀតគ្រាន់តែឮសំឡេងម៉ូតូហ្នឹងវាភ័យក្នុងពោះហើយស្រេចគាត់អត់ហ៊ានដើរកាត់ផ្លូវញាតិញោមគាត់ឮសំឡេងម៉ូតូហ្នឹងជៀសតាំងពីណាពីណៃចុះនៅសុកស្រែយូរយូរឃើញម៉ូតូមួយដល់បានជៀសហើយដើរឈើច្រត់ជើងមួយអីហ្នឹងគាត់ឮសំឡេងម៉ូតូហ្នឹងត្រុលត្រុលនៅណានោះចាប់ផ្ដើមដើរជៀសពីផ្លូវហ្នឹង10ម៉ែត្រទៅហើយបាត់ហើយភ័យខ្លាចបុកទៀតវាឈឺពេកឈឺណាស់ណាអានឹងនិយាយពីរឿងធ្លាប់ឈឺឆ្អឹងណាឈឺឆ្អឹងឈឺឆ្អឹងឈឺឆ្អែកនឹងទុកលំបាកខ្លាំងខ្លាណាស់ញាតិញោមមានបញ្ហារោគបញ្ហាអីច្រើនតាក់ទងនឹងឆ្អឹងនឹងគូឲ្យសង្វេគណាស់ក្នុងរូបរាងកាយនឹងមានបណ្ដឹងទេអត់មានអីឲ្យអស់ចាទេហើយអធិមិញជាងខួរក្នុងឆ្អឹងខួរក្នុងឆ្អឹងក្នុងឆ្អឹងហ្នឹងមានប្រហោងហើយក្នុងហ្នឹងមានខួរទៀតអានេះខួរឆ្អឹងហ្នឹងបលៃឲ្យឈ្មោះថាអធិមិញជាងខួរក្នុងឆ្អឹងឬក៏ខួរឆ្អឹងខួរដែលនៅក្នុងឆ្អឹងទាំងឡាយខួរក្នុងឆ្អឹងនោះមានពណ៌សសន្ឋាននៃខួរដែលនៅក្នុងឆ្អឹងកំណាត់ធំធំមានសន្ឋានដូចចុងផ្ដៅដែលគេរោលភ្លើងសោកទៅនៅក្នុងបំពង់ឫស្សីខួរដែលនៅក្នុងឆ្អឹងកំណាត់តូចតូចមានសន្ឋានដូចជាចុងផ្ដៅតូចតូចដែលគេរោលភ្លើងហើយសោកនៅក្នុងបំពង់ដើមបបោះដោយទឹះកើតក្នុងទឹះទាំងពីរដោយឱកាសកើតតាំងនៅក្នុងឆ្អឹងនឹងគឺឆ្អឹងនឹងហើយខាងក្នុងឆ្អឹងនឹងមានខួរទៀតណាខួរឆ្អឹងទៀតហើយសត្វតែជារបស់ពុកផុយជារបស់ដែលងាយមានអាពាធនឹងសម្បាមណាស់ហើយបើវាបាក់បែកអីនឹងមិនងាយជួសជុលព្យាបាលទេរបស់ទាំងអស់ហ្នឹងអញ្ចឹងបានតែញាតិញោមទាំងអស់គ្នានឹងមានដៃមានជើងមានអវយវៈគ្រប់គ្រាន់មិនដាច់មិនពិការមិនអីនេះណាបនណាស់មានបនច្រើនណាស់ដែលមានឆ្អឹងមានដៃមានជើងគ្រប់គ្រាន់នឹងសត្វតបនណាញាតិញោមបនណា
ជាពិសេសសម័យអត់មានសង្គ្រាមអីអញ្ចឹងគឺល្អមិនមានសង្គ្រាមអីដៃជើងយើងនឹងដឹងជាបានប្រហែលថ្ងៃទៀតទេតិចឮថាមានក្របផ្លោងឯណេះឯណោះអីទៅចំដៃដាច់ដៃចំជើងដាច់ជើងបាក់ជើងអីអីអញ្ចឹងណាឬក៏ស្លាប់អញ្ចឹងទៅសម្បូរដោយជនពិការណាតែសម័យយើងឥឡូវនេះអត់មានសង្គ្រាមដោយក្របផ្លោងក្របបាញ់អីមែនក្របបែកអីមែនប៉ុន្តែរឿងចរាចរណ៍បញ្ហាចរាចរណ៍នោះវាចង់លឹះអាពីរឿងត្រូវក្របត្រូវមិនអីទៀតឥឡូវនេះមែនទេយុទ្ធយោអូស្ថិតិសប្ងៃគ្រោះថ្នាក់ចរាចរណ៍ស្លាប់លើដងផ្លូវហ្នឹងគឺថាច្រើនរហូតដល់ថាចាត់ទុកជារឿងធម្មតាទៅទៀតណាចំពោះអ្នកដែលឮតំណឹងថាស្លាប់អីអីហ្នឹងចរាចរណ៍ចាត់ទុកថាជារឿងធម្មតាលើកលែងតែក្រុមគ្រួសារនៃសពហ្នឹងក្រុមគ្រួសារនៃអ្នកគ្រោះថ្នាក់ហ្នឹងក្រៅពីហ្នឹងចាត់ទុកថារឿងធម្មតាមកពីវាច្រើនពេកនោះដាច់ដៃដាច់ជើងដាច់ស្អីស្អីហ្នឹងអូសម្បើមណាស់ធ្វើដំណើរតាមដងផ្លូវទៅឆ្ងាយទៅចិត្តអីញាតិញោមហើយទៅដល់កន្លែងពីមួយកន្លែងទៅមួយកន្លែងហ្នឹងបានទៅដល់ហ្នឹងគិតថារស់ទៀតហើយហើយណាពូនៅលើដងផ្លូវហ្នឹងដូចជាជីវិតហ្នឹងដូចជាតូចដូចជាផុយដូចជាស្អីណាគិតមើលទៅណាណាមិនថាផ្លូវទឹកផ្លូវគោកផ្លូវអាកាសហើយផ្លូវអាកាសទៀតក៏អញ្ចឹងដែរតែយន្តហោះកលែងខ្លះកលែងត្រូវខ្យល់កវែងកវាត់កវីហើយនឹងអានឹងនឹងចុះទៅណាទេញាតិញោមនៅឡាននៅអីនៅដីអញ្ចឹងអាងមានឈរនៅដីឈប់អីអញ្ចឹងទៅវាលើយន្តហោះអាពេលខ្លះយន្តហោះវាកវីកវាត់ខ្លាំងហើយត្រូវឆ្លងសមុទ្រឆ្លងអីអញ្ចឹងណាអានឹងលែងគិតដែរបើទៅណាទៅនឹងគេទៅអញ្ចឹងបានថាញាតិញោមពុទ្ធបរិស័ទទាំងអស់មានវាសនាមានបុណ្យមានឧបនិស្ស័យនឹងខ្ពស់ណាដែលយើងនៅមានជីវិតដល់ឥឡូវហ្នឹងណាហើយដៃជើងអីគ្រប់មិនបាត់បង់អីទេនឹងសត្វបុណ្យណាពេលដើរមកអត់បានបៀតបៀនសត្វអត់បានកាត់ដៃកាត់ជើងកាត់មរាមអីពួកសត្វអញ្ចឹងបានយើងមានអវយវៈគ្រប់គ្រាន់ហ្នឹងព្រះដែលមានភាពព្រះអង្គសំដែងដែរការដែលមានឥន្ទ្រីមានអវយវៈគ្រប់គ្រាន់នេះរកបានដោយកម្រក្នុងម្នាក់ម្នាក់ហ្នឹងរកបានដោយកម្រមិនមែនសម្បូរទេថែតមប្រឹងប្រយ័ត្នសម្បើមណាស់ហ្នឹងហើយចឹងបានយើងគិតគូដល់បុណ្យហ្នឹងបានយើងគួររក្សាអសិលគួរធ្វើទៀនគួរធ្វើអីចឹងទៅដើម្បីចម្រើនចិត្តស្ងប់ហើយវេយវៈហ្នឹងវាជារបស់ពុកផុយក៏ពិតហើយប៉ុន្តែវាកើតពីបុណ្យដែរអញ្ចឹងយើងរក្សារបស់ហ្នឹងដែលកើតពីបុណ្យហ្នឹងរក្សាទុកធ្វើបុណ្យបន្តទៀតចឹងទៅតនរបស់ហ្នឹងវាមិនតនចរាក្រមគ្រាទៅណាយូរណានៅមានសមត្ថភាពអាចដើរអាចអង្គុយអាចឈរអាចអីបានតាមស្រួលហ្នឹងក៏ប្រឹងប្រែងធ្វើសេចក្តីល្អទៅព្រោះតាន់មានឱកាសរបស់ទាំងអស់ហ្នឹងវាមិនតាន់ជារាក្រមគ្រាមកគៀបសង្កត់ខ្លាំងតកាលណាសាច់ក៏ឈឺឆ្អឹងក៏ឈឺសរសៃក៏មិនស្រួលស្អីស្អីក៏មិនស្រួលទាំងអស់ញាតិញោមមានឱកាសមកអង្គុយស្ដាប់ធម៌អញ្ចឹងកើតអត់អត់ទេមានតែខ្ញុំទៅសួរសុខទុក្ខញាតិញោមវិញហើយមិនទៅហើយមិនទៅហើយបានប៉ុណ្ណឹងគេទៅសួរមិនទៅហើយយាយនឹងហើយងើបលែងរួចហើយ
អ្នកសួរហ្នឹងក៏អ្នកឈើគង់តែឈើដូចតែគ្នាហើយអ្នកឈើហ្នឹងក៏គង់តែឈើអ្នកទៅសួរហ្នឹងក៏គង់តែនឹងឈើដូចតែគ្នាទេមុនក្រោយមុនក្រោយប៉ុណ្ណឹងទេអញ្ចឹងបានថាឱកាសឥឡូវនេះពេលវេលាកំពុងតែនៅរស់ប៉ុណ្ណេះអីក៏ល្អម្លេះពេលហ្នឹងល្អណាស់គួរតែយកពេលវេលាហ្នឹងដូចញាតិញោមយកពេលវេលាហ្នឹងសិក្សារៀនសូត្រអង្គុយស្ដាប់ធម៌រៀនធម៌អីអញ្ចឹងណាល្អណាស់ល្អណាស់ព្រោះយើងយកពេលវេលាដែលមិនទាន់មានអាពាធហ្នឹងមកប្រើប្រាស់នៅរឿងដែលមានប្រយោជន៍ហើយបើសិនជាយើងយកពេលវេលាមិនទាន់មានអាពាធអីច្រើនហ្នឹងទៅប្រើប្រាស់ក្នុងរឿងអត់ប្រយោជន៍ស្ដាយណាស់ហើយចាំដល់ឈឺចាំកិត្តគូបននោះអ្នកខ្លះថាចាំឈឺចាំចាស់ខ្លាំងទៅចាំកិត្តគូរឿងបនកុសលអីដល់ហ្នឹងដឹងមិនទេកូនចៅគេមុនលោកទៅលើកគ្រាម៉ែឲ្យអង្គុយណាឲ្យអង្គុយអង្គុយមិនជាប់ឯត្រពីបីអ្នកអីចឹងទៅទៀតទៅណាឈឺបត់ជើងតូចធំអីវេទនាទុកលំបាកណាស់ចឹងបានថាពេលនេះតន់ដង្ហើមដំណើរការស្រួលសុខភាពវេវៈដៃជើងប្រព្រឹត្តទៅប៉ណ្ណឹងនៅល្អហ្នឹងប្រឹងប្រែងឲ្យហើយទៅកុំចាំដល់កូននឹងគ្រាពីមុខពីក្រោយណាអានឹងគឺថាពេលហ្នឹងញាតិញោមប្រឹងប្រែងហើយទៅណារៀនធម៌ស្ដាប់ធម៌អីតាន់ពេលហ្នឹងញាតិញោមហើយតែពេលជំងឺហ្នឹងវាមកបៀតបៀនខ្លាំងបងអង្គុយអញ្ចឹងស្ដាប់អញ្ចឹងមិនចូលទេវាវេទនាពេកទុក្ខវេទនាខ្លាំងពេកស្ដាប់មិនចូលទេណាអញ្ចឹងបានថាបុណ្យកុសលហ្នឹងចេះតែជួយអបស្ទប់ឲ្យញាតិញោមទាំងអស់មានឱកាសបានស្ដាប់ធម៌បានរៀនធម៌អស់កាលដ៏យូរចឹងទៅមើលញាតិញោមខ្លះរៀនធម៌មកយូរហើយបដិបត្តិធម៌នៅវត្តនៅអារាមអីយូរហើយឈឺជាឈឺជានឹងមិនតាន់ទៅណាទេនៅមានជីវិតរហូតដល់ឥឡូវនឹងគាត់មើលមុខគ្នាឲ្យដល់ឥឡូវនឹងឲ្យចេះទៅថ្វាយបង្គំព្រះទៅស្ដាប់ធម៌អីអីចឹងទៅមានឱកាសបានយូរគួរសមដែរតាញាតិញោមបុណ្យហ្នឹងណាបុណ្យហ្នឹងណាហើយមកពោលថាខ្ញុំខ្វះបុណ្យអីអត់បុណ្យមិនទៀតតាំងពីណាពីណៃមកឃើញតែមុខមកគីនៅប៉ុណ្ណឹងឯងហើយតែមុខខ្ញុំស្ងួនអីប៉ុណ្ណឹងឯងហើយលឺទៅបុណ្យនៅនេះនោះរហូតហ្នឹងឱកាសពេលវេលាមកណាឱកាសពេលវេលាហ្នឹងយើងអរគុណគុណបុណ្យហ្នឹងទៅណាតែវាមិនអាចនៅអញ្ចឹងទៀតបានរាប់រយឆ្នាំអីទៀតទេពេលវេលាកំពុងតែនៅដូចពេលនេះណាដឹងជាវាអំណោយផលសម្រាប់យើងបានប្រមាណថ្ងៃទៀតប្រមាណខែទៀតប្រមាណឆ្នាំទៀតដឹងជាសល់តែពេលវេលាប៉ុណ្ណឹងប្រមាណទៀតដឹងហ្នឹងញាតិញោមដឹងសល់ប្រមាណទេអត់ដឹងទេមិនដឹងជាសល់បានប្រមាណទៀតទេអញ្ចឹងឥឡូវនេះចេះតែកំពុងតែមានហ្នឹងក៏ប្រើប្រាស់ទៅប៉ុន្តែថាសល់ពេលវេលាដែលអាចដេកដើរបានឈរបានស្រួលហ្នឹងដឹងជាសល់ប្រមាណទៀតទេនឹងនិយាយឲ្យងាយយល់ហើយមិនដឹងជាសល់ប្រមាណទៀតទេអញ្ចឹងឥឡូវនេះកំពុងតែមានហើយប្រើប្រាស់ទៅឲ្យបានទៅជាប្រយោជន៍ទៅសូមអនុមោទនា